កម្មវិធីព័ត៌មានប្រចាំថ្ងៃសហការផលិតដោយ VTV FM 102និងសារព័ត៌មានថ្មីជំរាបសួរប្រិយមិត្តអ្នកស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV FM 102សម្រាប់ថ្ងៃអង្គារ7កើតខែបុស្សឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី15ខែមករាឆ្នាំ2019ខ្ញុំបាទជួនស្រេតជាអ្នករៀបចំកម្មវិធីព័ត៌មានប្រចាំថ្ងៃនេះមេតការព័ត៌មានលោកសំរងស៊ីថារដ្ឋាភិបាលត្រូវចរចាជាមួយ EU ទើបរួចពីទណ្ឌកម្មមិនមែនរោគរឿងអ្នកប្រឆាំងនោះទេសម្ដេចហ៊ុនសែនថានាំគ្នាបោះឆ្នោតជូនកែលេងសម្រាប់ពានអតពលឹកឆ្នាំពិភពលោកឧបការីការពារជាតិអាមេរិកនឹងស្នើឲ្យទម្លាក់បទចោទពីលោកកឹមសុខាលោកប៉ៃស៊ីណានឹងចូលបំភ្លឺជំវិញបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនៅថ្ងៃទី17មករាក្រមសិទ្ធិមនុស្សចង់ឲ្យ EU ពន្យាការផ្ដល់សច្ចាប័នលើកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយវៀតណាមរួមទាំងព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់ជាច្រើនទៀតព័ត៌មានជាតិជាបន្តទៅនេះខ្ញុំបាទជួនស្រេតសំជួនព័ត៌មានទាំងនេះពីស្ដាលោកសំរងស៊ីបានឆ្លើយតបវិញក្រោយសម្ដេចហ៊ុនសែនព្រមមានកំទេចក្រុមអ្នកប្រឆាំងនៅកម្ពុជាប្រសិនបើសហភាពអឺរ៉ុបដាក់ទណ្ឌកម្មឬដកប្រព័ន្ធអនុគ្រោះពន្ធ EBA លោកសំរងស៊ីប្រាប់ប្រមុខរដ្ឋាភិបាលកម្ពុជាថាខឹងគោកុំវាយរទេះកញ្ញានន្ទនីរាយការណ៍លំអិតពីព័ត៌មាននេះលោកសំរងស៊ីប្រកាសទទួលខុសត្រូវទាំងស្រុងថាមានតែលោកម្នាក់គត់ដែលសកម្មជាងគេក្នុងការជំរុញឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាដូច្នេះលោកមិនចង់ឲ្យរដ្ឋាភិបាលឬអាជ្ញាធររករឿងអ្នកផ្សេងដែលជាអតីតមន្ត្រីគណៈបកប្រឆាំងក្នុងប្រទេសកម្ពុជាឡើយបន្ទាប់មកលោកក៏លើកទឹកចិត្តបន្ថែមឲ្យរដ្ឋាភិបាលកម្ពុជាចរចាជាមួយសហភាពអឺរ៉ុបដើម្បីជៀសផុតពីទណ្ឌកម្មលោកបានសរសេរលើទំព័រ Facebook យ៉ាងដូចនេះថាបើចង់បញ្ជាទណ្ឌកម្មទាំងនោះលោកហ៊ុនសែនគ្រាន់តែបញ្ឈប់នយោបាយគៀបសង្កត់ហើយចាប់ផ្ដើមចរចាជាមួយសហភាពអឺរ៉ុបដើម្បីបើកផ្លូវឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជាទៅវាបានទៅហើយក្នុងពិធីបើកការដ្ឋានសាងសង់ក្រវ៉ាត់ក្រុងទី3ឆ្លងការរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែមករាឆ្នាំ2019សម្ដេចហ៊ុនសែនបានសម្ដែងការមិនពេញចិត្តនឹងអតីតថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសដែលអំពាវនាវឲ្យសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជានាយករដ្ឋមន្ត្រីកម្ពុជាប្រមានចាត់វិធានការកាន់តែខ្លាំងលើក្រុមអ្នកប្រឆាំងក្នុងស្រុកបើសហភាពអឺរ៉ុបពិតជាដកប្រព័ន្ធអនុគ្រោះពន្ធមែនប្រមុខរដ្ឋាភិបាលប្រកាសយ៉ាងដូចនេះថាការដាក់ទណ្ឌកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់គណៈបកប្រឆាំងយ៉ាងណាក៏ដោយប្រធានគណៈបកកាន់អំណាចពុំចង់ឲ្យស្ថានភាពបែបនេះកើតឡើងនោះទេមេដឹកនាំកម្ពុជាបានផ្ញើសារទៅសហភាពអឺរ៉ុបថាគួរតែនិយាយគ្នាបើចង់កែប្រែស្ថានភាពមេដឹកនាំរូបនេះសង្កត់ធ្ងន់ថាបើចង់ឲ្យពួកប្រឆាំងងាប់អានឹងកាត់ការអនុគ្រោះពន្ធទៅបើចង់ឲ្យពួកប្រឆាំងរស់កុំធ្វើតែមកជជែកគ្នាពិភាក្សាគ្នាកែលម្អសភាពការជាមួយគ្នាបន្តទៅមុខជាមួយគ្នាក្នុងភាពជាដៃគូស្មើគ្នាលើការគោរពឯករាជ្យនិងអធិបតេយ្យសូមបញ្ជាក់ថាបច្ចុប្បន្នសហភាពអឺរ៉ុបកំពុងដំណើរការនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជានីតិវិធីនេះត្រូវប្រើរយៈពេល12ខែហើយក្រោយមកសហភាពអឺរ៉ុបសម្រេចជាផ្លូវការថាដកឬមិនដកមកដល់ពេលដំណើរការនីតិវិធីនេះ
មានរយៈពេល76ខែហើយនាយករដ្ឋមន្ត្រីកម្ពុជាបានប្រាប់ឲ្យសហគមន៍អន្តរជាតិបោះបង់ចោលវប្បធម៌នៃការប្រមានដាក់ទណ្ឌកម្មហើយគួរតែងាកមកនិយាយគ្នាវិញបើចង់សម្រួលស្ថានភាពនៅកម្ពុជាក្នុងរឿងនេះនាយករដ្ឋមន្ត្រីកម្ពុជាបានផ្ដល់ជំរើស2ឲ្យសហគមន៍អន្តរជាតិជាពិសេសសម្ដៅទៅកាន់សហភាពអឺរ៉ុបដើម្បីឲ្យពិចារណានិងសម្រេចចិត្តជំរើសទី1គឺរដ្ឋាភិបាលកម្ពុជាសុខចិត្តចរចាបើសហគមន៍អន្តរជាតិយល់ព្រមចំណែកជំរើសទី2បើសហគមន៍អន្តរជាតិមិនព្រមចរចាតែបែរជាបន្តដាក់ទណ្ឌកម្មវិញនោះរដ្ឋាភិបាលកម្ពុជានឹងប្រឹងទប់ទល់ដោយមិនចុះញោមជាដាច់ខាតនាយករដ្ឋមន្ត្រីប្រមានទៀតថាមិនត្រឹមតែបន្តចាត់វិធានការនោះទេសំបីអ្នកប្រឆាំងដែលគួរតែនឹងរួចខ្លួនទៅហើយនោះក៏ត្រូវប្រែក្លាយជាមិនរួចទៅវិញហើយថែមទាំងត្រូវបន្តទទួលទោសដដែលសម្ដេចបានផ្ដាំថាបើឈានដល់ដំណាក់កាលនោះហើយសហគមន៍អន្តរជាតិគ្មានសិទ្ធិអ្វីដែលត្រូវមកនិយាយឡើយមេដឹកនាំកម្ពុជាប្រាប់ទៅអ្នកប្រឆាំងថាពួកអ្នកឯងធ្វើអាក្រក់ខ្ញុំអនុវត្តច្បាប់អ្នកឯងទៅប្តឹងចៅហ្វាយរបស់អ្នកឯងឲ្យធ្វើបាបខ្ញុំខ្ញុំជន់កូនអ្នកឯងថែមបន្ទាប់មកមេដឹកនាំរូបនេះក៏បានប្រាប់ទៅសហគមន៍អន្តរជាតិវិញម្ដងថាការដាក់ទណ្ឌកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្លាប់គណបកប្រឆាំងយើងរងចាំជំហានអ្នកខាងនោះដែរបើខាងនោះដើរត្រង់ខ្ញុំក៏ដើរត្រង់ដែរបើអ្នកឯងដើរផ្លូវវៀងហើយខ្ញុំក៏ដើរវៀងផ្លូវដែរសម្ដេចហ៊ុនសែនបានប្រកាសខ្លាំងៗថាបើសហគមន៍អន្តរជាតិមិនព្រមចរចាហើយសម្រេចដាក់ទណ្ឌកម្មក៏ដោយក៏កម្ពុជានៅតែអាចរស់ដោយខ្លួនឯងដោយមិនឲ្យគេប្រមាថនោះទេជាពិសេសពាក់ព័ន្ធទៅនឹងឯករាជ្យនិងអធិបតេយ្យមេដឹកនាំកម្ពុជាបង្ហាញជំហរបែបនេះថាអះលបែងគម្រាមដកនេះដកនោះដាក់ទណ្ឌកម្មនេះដកទណ្ឌកម្មនោះល្មមឈប់ហើយលើពិភពលោកនេះគេធុញទ្រាន់ខ្លាំងណាស់ខ្ញុំធ្លាប់ដឹកនាំក្នុងពេលដែលគេហុំពាត់ទាំងនយោបាយទាំងសេដ្ឋកិច្ចប៉ុន្តែខ្ញុំអាចចំឡងប្រជាជនតាំងពីជាង5លាននាក់រហូតដល់16លាននាក់ទៅហើយរាល់ថ្ងៃនេះយ៉ាងណាក៏ដោយមេដឹកនាំកម្ពុជារូបនេះចង់បានជំរើសទី1ជាជាងជំរើសទី2គណៈបកកណ្ដាលអំណាចបានបង្ហាញឆន្ទៈថាយើងអត់ចង់បាននៅសភាពការបែបនេះទេយើងគ្រាន់តែចង់បានថាកម្ពុជាជាប្រទេសមួយដែលឯករាជ្យដែលអនុវត្តច្បាប់ខ្លួនឯងបាននិងជាប្រទេសមួយដែលមានចំណងជាមួយប្រទេសជាច្រើននៅលើពិភពលោកគូជំរាបជូនដែលថាកន្លងមកលោកសំរឿងស៊ីបានប្រកាសថាលោកក៏ដូចជាគណៈបកប្រឆាំងទាំងមូលមិនចរចាជាមួយគណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាលកម្ពុជាឡើយដោយទុកឲ្យសហគមន៍អន្តរជាតិជាអ្នកចរចាវិញប្រធានស្ដីទីនៃអតីតគណៈបកប្រឆាំងរូបនេះយល់ថាមានតែសហគមន៍អន្តរជាតិប៉ុណ្ណោះទើបអាចជំរុញឲ្យរដ្ឋាភិបាលកម្ពុជាកែប្រែឥរិយាបថលោកសំរឿងស៊ីបានទាមទារ5ចំណុចពីរដ្ឋាភិបាលកម្ពុជាគឺដោះលែងលោកកឹមសុខាទម្លាក់បទចោទចេញពីថ្នាក់ដឹកនាំទាំងអស់នៃគណៈបកប្រឆាំងឲ្យគណៈបកប្រឆាំងធ្វើសកម្មភាពដូចមុនប្រគល់តំណែងជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដល់មន្ត្រីគណៈបកប្រឆាំងវិញនិងបោះឆ្នោតសារជាថ្មីក្នុងចំណោមសហគមន៍អន្តរជាតិគេសង្កេតឃើញសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលបានចេញមុខចេញមាត់ខ្លាំងជាងគេក្នុងការប្រមានដាក់សម្ពាធនិងដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នសហភាពអឺរ៉ុបកំពុងដំណើរការនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជានីតិវិធីនេះត្រូវប្រើរយៈពេល12ខែហើយក្រោយមកទៅសហភាពអឺរ៉ុបសម្រេចជាផ្លូវការថាដកឬមិនដកមកដល់ពេលដំណើរការនីតិវិធីនេះមានរយៈពេល76ខែហើយចំណែកសមាជិកប្រសិទ្ធិអាមេរិកវិញក៏កំពុងផ្ដើមគំនិតធ្វើសេចក្តីស្នើច្បាប់មួយស្តីពីពាណិជ្ជកម្មកម្ពុជាឆ្នាំ2019គោលបំណងនៃការធ្វើច្បាប់នេះគឺដើម្បីឲ្យលោកដុលណាត្រាំប្រធានាធិបតីអាមេរិកពិនិត្យឡើងវិញនូវការអនុគ្រោះពន្ធនៃការនាំចូលទំនិញពីកម្ពុជាតាមរយៈប្រព័ន្ធអនុគ្រោះពន្ធមួយដែលហៅកាត់ថា GSP ពីនាងខ្ញុំននចានីវិទ្យុ FM 102នាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចហ៊ុនសែនស្នើឲ្យពលរដ្ឋកម្ពុជាចូលរួមបោះឆ្នោតជូនវីរៈកីឡាករណីកែលេងសម្រាប់ពានរង្វាន់អត្តពលិកឆ្នើមពិភពលោកប
ច្ចុប្បន្នវិរៈកីឡាករណីរូបនេះកំពុងស្ថិតនៅលេខរៀងទី12ក្នុងចំណោមបេក្ខភាពទាំង25រូបក្នុងក្រុមដែលចូលរួមប្រកួតប្រជែងសម្រាប់ការបោះឆ្នោតដំណាក់កាលទី1បិទត្រឹមថ្ងៃទី16ខែមករាឆ្នាំ2019កញ្ញាបុលជេតារៀបការបន្តពីព័ត៌មាននេះឥឡូវខ្ញុំសូមអំពាវនាវជួយបោះឆ្នោតឲ្យកីឡាករណីកែលែងដើម្បីក្លាយជាកីឡាករណីឆ្នើមលំដាប់ពិភពលោកព្រោះគេរើសប៉ុន្មានប្រទេសទៅប្រកួតតាមរយៈការបោះឆ្នោតអនឡាញនេះជាសារអំពាវនាវរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី3នៅខេត្តកណ្ដាលកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2019កីឡាករណីកែលែងជាកីឡាករណីកម្ពុជាតាមម្នាក់គត់ដែលត្រូវបានសមាគមកីឡាអន្តរជាតិInternational World Game Association ត្រូវជ្រើសរើសឲ្យចូលប្រកួតដណ្ដើមពានរង្វាន់អត្តពលិកឆ្នើមពិភពលោក The World Game Athlete of the Year 2018ព្រឹត្តិការណ៍នេះមានអត្តពលិកចូលរួមចំនួន25រូបក្នុងមួយក្រុមខណៈបច្ចុប្បន្នវិរៈកីឡាករណីកម្ពុជាស្ថិតក្នុងលេខរៀងទី12ដោយទទួលបានអ្នកគាំទ្រជាង 3,000 នាក់អ្នកគាំទ្រអាចបោះឆ្នោតនៅរៀងរាល់24ម៉ោងម្ដងបេក្ខជនតែ10ប៉ុណ្ណោះដែលត្រូវបន្តទៅវគ្គបន្ទាប់សម្រាប់មានរង្វាន់ដោយការបោះឆ្នោតដំបូងនឹងបញ្ចប់ត្រឹមថ្ងៃទី16ខែមករានាពេលវេលាម៉ោង3ទៀបភ្លឺគិតម៉ោងនៅកម្ពុជាខណៈការបោះឆ្នោតសម្រាប់ជ័យលាភីចុងក្រោយត្រូវបន្តរហូតដល់ថ្ងៃទី1ខែមករាវេលាម៉ោង2យប់ម៉ោងនៅកម្ពុជាកីឡាករណីកែលែងជាម្ចាស់មេដាយមាសបេតុងពិភពលោក3ចំនួនឆ្នាំ2013ឆ្នាំ2015និងឆ្នាំ2017ហើយឆ្នាំ2018កន្លងមកគាត់បានឈ្នះពាន Trophy League Cup នៅបារាំងលើវិញ្ញាសាវាយគូនារីនិង3ទល់3បេក្ខភាពផ្សេងទៀតរួមកីឡាករ Aikido Swiss Lopez ហ្វីលីពីនកីឡាករ Esport Australia Rudy Browning កីឡាករណីបាញ់ធ្នូ Colombia Sarah Lofip កីឡាករណី Handball Greg កីឡាករ Tukano Alamong កីឡាករ Dimitri Sakhal និងកីឡាករណី Kulikawa នៃក្រុមកីឡា Ram Rossi កីឡាករ Fishball Alamong Patrick Chema ក្រុមកីឡាករណី Floorball Kubi Nafaso កីឡាករណី Flying Disc Amrit Domini Fantanet កីឡាករករណីកាយសម្ព័ន្ធ Rossi Marina Turnova និង Jodgel Patarai កីឡាករ Jiu-Jitsu Amrit Masi Milino Yulo កីឡាករណី Karate Espan Sandra Sanchez កីឡាករប្រដាល់ Oigren Afen Senaje កីឡាករណី Kofor Holong Susan Estraju ក្រុមកីឡាករ Legras Amrit កីឡាករណី1 Thai Rossi Svitlena Winnie Kova កីឡាករណី Orientering Soyet ទៅ Alexander Sersen កីឡាករណី Powerlifting Amrit Jennifer Thompson កីឡាករ Roller Sport Italy Luca Lucaroni កីឡាករណី Sport Clubbing Slovenia Jenja Garenbrit កីឡាករករណី Asia ណូអែលតៃនិងអាលីវ៉ារិកនៃកីឡាករសាខ្វាកីឡាករណីស៊ូមូរុស៊ីអាណាប៉ាលេកូវ៉ាក្រុមកីឡាករទៀងព្រាត់អាយុក្រោម23ឆ្នាំស្វីសនិងកីឡាករណី Underwater Sport Hungary Petra Senaski ពីនឹងខ្ញុំបុលជីតាវិសុ FM 102បាទចំណាយព័ត៌មានតាក់ទងនឹងវេទិកាអាស៊ីប៉ាស៊ីហ្វិកកិច្ចប្រជុំសមាជិកសភាស្ត្រីនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកជាកិច្ចប្រជុំមួយដែលត្រូវបានរៀបចំធ្វើនៅក្នុងកិច្ចប្រជុំសភាអាស៊ីប៉ាស៊ីហ្វិកលើកទី27
ដែលធ្វើឡើងរយៈពេល3ថ្ងៃគឺគិតចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16មករាឆ្នាំ2019កិច្ចប្រជុំសមាជិកសភាស្ត្រីធ្វើឡើងក្រោមប្រធានបទលើកកម្ពស់សមភាព gender ដើម្បីការអភិវឌ្ឍប្រធានរដ្ឋសភាកម្ពុជាបានថ្លែងសន្ទរកថាបើកក្នុងកិច្ចប្រជុំនេះដែលចាប់ផ្ដើមនៅរសៀលថ្ងៃទី14សម្រាប់សម្ដេចហ៊ុនសែនសម្រាប់សម្ដេចហេងសំរិនការលើកកម្ពស់សមភាព gender បានរួមចំណែកឲ្យសម្រេចបាននូវសន្តិភាពនិងការអភិវឌ្ឍកញ្ញាហ៊ានស្រីហាងរាយការណ៍បន្តពីព័ត៌មាននេះថ្លែងចំពោះសមាជិកសភាស្ត្រីមុនបើកកិច្ចប្រជុំសម្ដេចហេងសំរិនបានលើកឡើងថាគេមិនអាចសម្រេចនូវសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពបានទេប្រសិនបើគេមិនមានអភិក្រមបរិយាប័ន្ននិងប្រសិទ្ធភាពដើម្បីលើកដំកើងសមភាព gender និងការប្រោភិបអង្គអាចដល់ស្ត្រីនិងក្មេងស្រីសម្ដេចបន្ថែមដោយយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិស្ដីពីគោលដៅអភិវឌ្ឍប្រកបដោយចីរភាពគោលដៅទី5ដោយបង្ហាញថាវិសមភាព gender បានបន្តរារាំងស្ត្រីនិងក្មេងស្រីក្នុងការទទួលសិទ្ធិជាមូលដ្ឋានរបស់ខ្លួនជាមួយនឹងការអនុវត្តភាពនានាដែលឆ្លើយតបនឹងសេចក្តីត្រូវការនឹងការដោះស្រាយសម្រាប់គុណប្រយោជន៍ដល់ស្ត្រីជាមួយគ្នានេះដែរប្រធានរដ្ឋសភាបានបញ្ជាក់ថាការផ្តល់ភាពអង្គអាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីគឺជាកត្តាសំខាន់ក្នុងការជំរុញការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាប័ន្នសម្ដេចបានថែមថាការវិនិយោគលើបញ្ហាសុខភាពការអប់រំការបណ្តុះបណ្តាលវិជ្ជាជីវៈការចូលរួមក្នុងវិស័យសេដ្ឋកិច្ចការគ្រប់គ្រងចំណូលការក្លាយជាម្ចាស់ធុរកិច្ចដោយខ្លួនឯងគឺជាការទទួលប្រយោជន៍សម្រាប់សង្គមជាតិទាំងមូលមិនមែនតែស្ត្រីនិងក្មេងស្រីនោះទេគូរំលឹកថាកិច្ចប្រជុំសមាជិកសភាស្ត្រីដែលបានផ្ដួចផ្ដើមនឹងប្រជុំជាលើកដំបូងនៅប្រទេសកាណាដានាឆ្នាំ2016លើកទី2នៅប្រទេសហ្វីជីក្នុងឆ្នាំ2017និងលើកទី3នៅប្រទេសវៀតណាមក្នុងឆ្នាំ2018ហើយបានធ្វើវិសោធនកម្មអនុម័តឲ្យកិច្ចប្រជុំសមាជិកស្ត្រីជាផ្លូវការរបស់ APPF ដោយគណៈកម្មការផ្សេងផ្សេងទៀតកិច្ចប្រជុំនេះជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់ដែលផ្ដោតការយកចិត្តទុកដាក់ខ្ពស់របស់ APPF លើការលើកកម្ពស់សមភាព gender និងការផ្ដល់ភាពអង្គអាចដល់ស្ត្រីនិងក្មេងស្រីដែលជាគោលការណ៍មួយឈានទៅរកការអភិវឌ្ឍប្រកបដោយចីរភាពពីនាងខ្ញុំហ៊ានស្រីហាងវិសុ FM 102បាទប្រិមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃជាទីមេត្រីយើងបែរព័ត៌មានតកតងនឹងលោកលើរឿងលោកកឹមសុខាអបការីការពារជាតិអាមេរិកនឹងស្នើឲ្យទម្លាក់បទចោទពីលោកកឹមសុខាលោកចូផេសហ្វេទ័រអបការីរងរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់អាមេរិកដែលទទួលបន្ទុកតំបន់អាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍មកបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី16ខែមករាឆ្នាំ2019ដើម្បីពិភាក្សាលើបញ្ហាផ្សេងៗដោយរួមទាំងលើសំណុំរឿងលោកកឹមសុខាសិទ្ធិសេរីភាពសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយផងដែរនេះបើយោងតាមស្ថានទូតអាមេរិកប្រចាំកម្ពុជាក្នុងដំណើរទស្សនកិច្ចនេះលោក Fetter បានជួបពិភាក្សាជាមួយលោកនាងផាតរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជានៅរុស្ស៊ីថ្ងៃទី15មករានេះសេចក្តីជូនដំណឹងពីស្ថានទូតអាមេរិកបានសរសេរក្នុងចំណោមនេះគឺដើម្បីពិភាក្សាពីចក្ខុវិស័យរួមដែលចង់ឲ្យតំបន់ Indo-Pacific មានភាពបើកចំហនិងមានភាពសេរីនិងពិភាក្សាពីការដែលទំនាក់ទំនងរវាងយោធានិងយោធាដ៏ល្អមួយអាចជួយកម្ពុជាក្នុងការរក្សាអធិបតេយ្យភាពរបស់ខ្លួនបានដោយគ្មានការបង្ខិតបង្ខំដើម្បីធានាបាននូវសន្តិភាពវិបលភាពនិងឯករាជ្យរបស់ប្រទេសកម្ពុជាសម្រាប់មនុស្សចំនួនក្រោយក្នុងសេចក្តីជំនឹងខាងលើបានបញ្ជាក់ថាលោក Fetter និងពិភាក្សាពីជំហានបន្ទាប់សម្រាប់លើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងយោធានិងយោធានៅពេលដែលរាជរដ្ឋាភិបាលកម្ពុជាមានភាពជឿនលឿនក្នុងការពង្រឹងស្ថាប័ននិងអនុវត្តកំណែទម្រង់ដែលរួមមានការទម្លាក់ចោលបទចោទប្រកាន់លើលោកកឹមសុខាហើយអនុញ្ញាតឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយដំណើរការដោយសេរី
យ៉ាងណាក៏ដោយករណីរបស់លោកកឹមសុខាត្រូវបានលើកឡើងក្នុងចំនួនរវាងលោក Fetter លោកនាងផាតឬក៏យ៉ាងនោះឬក៏យ៉ាងណានោះពុំមានព័ត៌មាននៅឡើយនោះទេបាទប្រិមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃជាទីមេត្រីតុលាការខេត្តកំពង់ស្ពឺក៏ហៅលោកប៉ៅស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជាឲ្យចូលបំភ្លឺនៅថ្ងៃទី17មករាជុំវិញបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋធ្វើឲ្យខូចខាតដោយចេតនាមិនគោរពសេចក្តីសម្រេចរបស់តុលាការហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសកាលពីថ្ងៃទី12មករាឆ្នាំ2016កន្លងទៅលោកណាត់ឈីឡេងរាយការណ៍បន្តពីប៉ូដូមីនីតុលាការខេត្តកំពង់ស្ពឺក៏ហៅលោកប៉ៅស៊ីណារប្រធានសហភាពចលនាកម្ពុជាឲ្យចូលបំភ្លឺនៅថ្ងៃទី17មករាជុំវិញបទញុះញង់ឲ្យប្រព្រឹត្តឧក្រិដ្ឋធ្វើឲ្យខូចខាតដោយចេតនាមិនគោរពសេចក្តីសម្រេចរបស់តុលាការហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសកាលពីកន្លងមកនេះសេចក្តីសម្រេចរបស់តុលាការឲ្យលោកប៉ៅស៊ីណាចូលខ្លួនបំភ្លឺឆ្លើយដោះសារពីការចោទប្រកាន់លើខ្លួនការកោះហៅរបស់តុលាការនេះធ្វើឡើងបន្ទាប់ពីលោកប៉ៅស៊ីណាបានដាក់ពាក្យបណ្ដឹងទៅឧទ្ធរណ៍ជុំវិញករណីខាងលើនេះក្រោយពីតុលាការដំបងខេត្តកំពង់ស្ពឺបានកាត់ទោសកំបាំងមុខកាលពីខែធ្នូឆ្នាំ2018កន្លងមកដោយសម្រេចឲ្យលោកស៊ីណានិងមនុស្ស2នាក់ទៀតជាប់ទោស2ឆ្នាំលោកប៉ៅស៊ីណាបញ្ជាក់ថាលោកនឹងចូលបំភ្លឺតាមការកោះហៅរបស់តុលាការនេះប្រធានសហភាពចរណាកម្ពុជារូបនេះបាននិយាយបែបនេះថាយើងខ្ញុំគឺជនរងគ្រោះស្ទើរតែបាត់បង់ជីវិតតែអាជ្ញាធរខេត្តនិងមន្ត្រីតុលាការបែរជាបង្វែររឿងឲ្យយើងខ្ញុំក្លាយជាជនល្មើសទៅវិញបទចោទញុះញង់ឲ្យប្រព្រឹត្តឧក្រិដ្ឋធ្វើឲ្យខូចខាតដោយចេតនានិងមិនគោរពសេចក្តីសម្រេចរបស់តុលាការហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដែលមានចែងក្នុងមាត្រា495 410 523និងមាត្រា218នៃក្រមព្រហ្មទណ្ឌពីខ្ញុំបាទណាតឈីលេងវិទ្យុ FM 102រដ្ឋបាលជលផលហាមនេសាទត្រីកំងដែលហៅថាត្រីផ្លាធូរហូតដល់ថ្ងៃទី31ខែមីនានៅក្នុងរដូវកាលត្រីពងនេះរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រកាសឲ្យពលរដ្ឋបិទនេសាទត្រីកំងឬត្រីផ្លាធូចាប់ពីថ្ងៃទី15ខែមករារហូតដល់ថ្ងៃទី31ខែមីនានេះបើតាមសេចក្តីជំនឹងដែលចុះហត្ថលេខាដោយលោកអេងជាសានប្រធានរដ្ឋបាលជលផលក្នុងសេចក្តីជំនឹងលោកអេងជាសានបានបញ្ជាក់ថាដើម្បីរួមចំណែកថែរក្សានឹងការពារធនធានជលផលសមុទ្រឲ្យបានគង់វង្សទៅអនាគតប្រជានេសាទទាំងអស់បញ្ឈប់សកម្មភាពនេសាទត្រីផ្លាធូគឺគិតចាប់ពីថ្ងៃទី15មករារហូតដល់ថ្ងៃទី31ខែមីនានេះដែលជារដូវពងកូនបន្តពូជត្រីកំងផ្លាធូនៅក្នុងដែននេសាទសមុទ្រកម្ពុជានេះជាបន្តវិទ្យុ FM 102ផ្សាយកម្មវិធីព័ត៌មានជូនលោកអ្នកនាងស្ដាប់ក្នុងមួយថ្ងៃ4ដងគឺនៅម៉ោង7ព្រឹកម៉ោង9ព្រឹកម៉ោង12ថ្ងៃត្រង់និងម៉ោង5ល្ងាចព័ត៌មានអន្តរជាតិបាទយើងផ្ដើមព័ត៌មានអន្តរជាតិជាដំបូងនៅថ្ងៃនេះនិយាយអំពីក្រុមប្រឹក្សានិងសភាអឺរ៉ុបគួរតែពន្យាពេលការផ្ដល់សច្ចាប័នឬកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងសហភាពអឺរ៉ុបនិងវៀតណាមរហូតដល់រដ្ឋាភិបាលវៀតណាមចាត់វិធានការច្បាស់លាស់ណាមួយក្នុងគោលដៅដើម្បីដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សរបស់ខ្លួននេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch នៅថ្ងៃទី9មករាឆ្នាំ2019លោកបាល់ប្រុសណយរាយការណ៍បន្តពីព័ត៌មាននេះគណៈកម្មការអឺរ៉ុបដែលទើបបញ្ចប់ការចរចាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយវៀតណាមបានដាក់ចេញកិច្ចព្រមព្រៀងសម្រេចកាលពីខែតុលាឆ្នាំ2018កិច្ចព្រមព្រៀងនេះនឹងត្រូវតម្រូវឲ្យមានអនុម័តចុងក្រោយពីក្រុមប្រឹក្សាអឺរ៉ុបនិងសហភាពអឺរ៉ុប
ដែលចាំបាច់សម្រាប់ឲ្យកិច្ចព្រមព្រៀងនេះអាចចូលជាធរមានបានមុននឹងការបោះឆ្នោតរបស់សភាអឺរ៉ុបនៅខែឧសភាខាងមុខយ៉ាងណាមិញដោយសារតែរងសម្ពាធយ៉ាងខ្លាំងពីសមាគមជំនួយរបស់អឺរ៉ុបសមាជិកឡើងនៅក្នុងសភាអឺរ៉ុបគណៈនេះកំពុងព្យាយាមធ្វើការឈ្មោះទៅរកការបញ្ចប់កិច្ចព្រមព្រៀងពាណិជ្ជកម្មនេះទោះបីជាភាគីវៀតណាមបានប្រងើកកន្តើយទៅនឹងការស្នើសុំឲ្យសហភាពអឺរ៉ុបពាក់ព័ន្ធនឹងបញ្ហារំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសខ្លួនក៏ដោយក្តីយោងតាមសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch ដដែលនេះលោកចនស៊ីមថុនប្រធានការពារសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីបានគូបញ្ជាក់ថាការអនុម័តលើកិច្ចព្រមព្រៀងពាណិជ្ជកម្មទាំងតក់ក្រហល់នឹងក្លាយជាកំហុសដ៏ធំមួយត្រង់ចំណុចនេះលោកចនស៊ីមថុនបានបន្ថែមទៀតថាវាដូចជាការផ្ដល់អំណោយដល់វៀតណាមដោយពុំទទួលអ្វីសោះមកវិញការនេះក៏ផ្ញើសារដល់អាក្រក់មួយទៅដល់សហភាពអឺរ៉ុបដែលពេលកន្លងមកមានបំណងប្រោតប្រាសការធ្វើពាណិជ្ជកម្មជាឧបករណ៍ដើម្បីលើកកម្ពស់សិទ្ធិមនុស្សជុំវិញពិភពលោកថាគ្មានភាពប្រកាសប្រជាអ្វីឡើយគូបញ្ជាក់ថាការទាមទាររបស់ក្រមសិទ្ធិមនុស្សនេះគឺធ្វើឡើងក្រោយរដ្ឋាភិបាលវៀតណាមបង្កើនការរឹតបន្តឹងសេរីភាពជាមួយច្បាប់សន្តិសុខបច្ចេកវិទ្យាថ្មីដែលបានចូលជាធរមានកាលពីដើមឆ្នាំ2019នេះក្រុមច្បាប់ថ្មីនេះក្រុមហ៊ុនបច្ចេកវិទ្យាធំៗនៅវៀតណាមនឹងត្រូវតម្រូវឲ្យលុបចោលមេតិកាដែលរដ្ឋាភិបាលបានចាត់ទុកថាប្រឆាំងទៅនឹងគោលនយោបាយរបស់ខ្លួនម្យ៉ាងវិញទៀតក្រុមហ៊ុនបច្ចេកវិទ្យាយកដូចជា Facebook និង Google ក៏ត្រូវផ្ដល់ទិន្នន័យអ្នកប្រើប្រាស់ប្រសិនបើក្រុមហ៊ុនទាំងនោះត្រូវបានស្នើសុំដោយរដ្ឋាភិបាលជាមួយគ្នានេះក្រុមហ៊ុនទាំងនោះនឹងតម្រូវឲ្យបើកការិយាល័យតំណាងក្នុងប្រទេសវៀតណាមថែមទៀតផងតក្កទៅនឹងច្បាប់រដ្ឋបတ်សេរីភាពរបស់វៀតណាមនេះលោកចនស៊ីមតុនបានបញ្ជាក់ថាក្រុមប្រឹក្សាអឺរ៉ុបនិងសភាអឺរ៉ុបត្រូវតែផ្ញើសារឲ្យបានច្បាស់លាស់មួយថាកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះពុំអាចត្រូវបានអនុវត្តនោះទេរហូតដល់រដ្ឋាភិបាលវៀតណាមបង្ហាញឆន្ទៈថាខ្លួនពិតជាមានបំណងដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សមែននោះប្រសិនបើអរុបសម្ដេចពញាកិច្ចព្រមព្រៀងមែននោះវាគឺជាកំហុសរបស់ក្រុមហាណូយតែម្ដងពីខ្ញុំបាទប្រណយវិទ្យុ FM 102បាទងារមកព័ត៌មានតកតងនឹងប្រទេសថៃវិញម្ដងថៃបង្កើតភ្លៀងសពនិមិត្តនៅបាងកកដើម្បីដោះស្រាយខ្យល់កង្វក់អញ្ញាធិបតេយ្យថៃនឹងបង្កើតឡើងភ្លៀងសពនិមិត្តនៅរាជធានីបាងកកនៅថ្ងៃទី15ខែមករាដើម្បីដោះស្រាយបញ្ហាភាពអាប់អួរនៃបរិយាកាសដែលកាន់តែធ្ងន់ធ្ងររហូតនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាណែនាំឲ្យប្រជាជនកុំចេញពីផ្ទះអញ្ញាធរនឹងបញ្ជូនយន្តហោះទៅបាយសារធាតុបាទសារធាតុគីមីលើផ្ទៃអាកាសខាងលើទីក្រុងបាងកកដើម្បីបង្កើតភ្លៀងសពនិមិត្តឡើងប៉ុន្តែមានភ្លៀងឬអត់ត្រូវអាស្រ័យលើកត្តាផ្សេងៗទៀតលោកញាជីងរៀបការបន្តពីព័ត៌មាននេះគុណភាពខ្យល់នៅទីក្រុងបាងកកកំពុងតែស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរខ្លាំងនៅថ្ងៃទី14ដល់ថ្ងៃទី15ខែមករាអញ្ញាធរក្រុងបាងកកគ្រោងនឹងបង្កើតភ្លៀងសពនិមិត្តដើម្បីកាត់បន្ថយបញ្ហាដែលបានគំរាមកំហែងសុខភាពប្រជាជនក្នុងទីក្រុងដកកុញមួយនេះតាមផែនការអញ្ញាធរនឹងប្រាប់ចែកគតិកែប្រែអាកាសធាតុតាមរយៈការបាច់ម្សៅគីមីពីយន្តហោះទៅក្នុងខ្យល់ដើម្បីជំរុញកំណកពពកដែលបន្តបោកបង្កើតបានជាភ្លៀងយ៉ាងណាមិញលោកប្រាឡុងតម្រងថៃប្រធាននាយកដ្ឋានត្រួតពិនិត្យជាតិពលនិយាយថាបង្កើតភ្លៀងសពនិមិត្តនឹងកើតឡើងនៅថ្ងៃទី15ខែមករាប៉ុន្តែភ្លៀងឬអត់គឺពឹងផ្អែកលើកម្រិតសំណើមនិងទិសដៅខ្យល់នេះបើតាមការផ្សាយរបស់កាសែត The Nation គណៈគុណភាពខ្យល់នៅថៃកាន់តែអាក្រក់នោះក្រុមអ្នកការពារបរិស្ថាន Greenpeace និយាយថាក្រុងបាងកកស្ថិតក្នុងចំណាត់ថ្នាក់ទី10នៃទីក្រុងដែលមានខ្យល់បំពុលជាងគេប្រហាក់ប្រហែលនឹងទីក្រុងខ្លះរបស់ចិនដែរមូលហេតុនាំឲ្យគុណភាពខ្យល់ធ្លាក់ចុះខ្លាំងបែបនេះគឺផ្សែងចេញពីយានយន្តក្នុងទីក្រុងការដុតដីកសិដ្ឋានក្បែរទីក្រុងនិងផ្សែងចេញពីរោងចក្រផងដែរការដោះស្រាយបញ្ហានេះអាជ្ញាធរក្រុងបាងកកបានចាត់វិធានការរយៈពេលខ្លីមួយចំនួនដូចជាការសម្អាតផ្លូវការ
ដាក់បំរាមដុតភ្លើងក្រៅផ្ទះការទប់ស្កាត់ការបញ្ចេញផ្សែងពុលពីការដ្ឋាននានានិងការដោះស្រាយការកកស្ទះចរាចរណ៍ឲ្យបានលឿនទៀតផងអាជ្ញាធរក៏បានប្រាប់ឲ្យប្រជាជនជៀសវាងប្រើប្រាស់យានយន្តតខ្លួនបើយានយន្តនោះបញ្ចេញផ្សែងខ្មៅករណីខ្យល់កខ្វក់នេះធ្វើឲ្យប្រជាជនថៃមិនពេញចិត្តយ៉ាងខ្លាំងនិងបានបញ្ចេញការមិនសប្បាយចិត្តរបស់ខ្លួនតាមរយៈបណ្ដាញសង្គមនិងទូរទស្សន៍ពិធីករទូរទស្សន៍ខ្លះក៏ណែនាំអ្នកមើលរបស់ខ្លួនឲ្យពាក់ម៉ាស់ប្រភេទការពារខ្លួននៅថ្ងៃទី15ខែមករាសន្ទុះគុណភាពខ្យល់ក្នុងទីក្រុងបាងកក AQI មាន156ដែលជាកម្រិតមិនល្អសម្រាប់សុខភាពឡើយតកតងនឹងបញ្ហានេះដែរនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានទទូចឲ្យប្រជាជនដែលកំពុងរស់នៅក្នុងទីក្រុងបាងកកសងំនៅក្នុងផ្ទះរបស់ពួកគេក្រោយពីគុណភាពខ្យល់របស់ទីក្រុងក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះបានឈានដល់កម្រិតគ្រោះថ្នាក់យោងតាមសន្ទស្សន៍គុណភាពខ្យល់របស់ website Air Visual គិតមកត្រឹមម៉ោង10ព្រឹកថ្ងៃច័ន្ទទី14ខែមករាខ្យល់នៅក្នុងទីក្រុងបាងកកបានឈានដល់កម្រិត182ដែលខ្យល់ដែលខ្ពស់ជាងកម្រិតខ្យល់ក្នុងទីក្រុងដែលមានខ្យល់បំពុលខ្លាំងបំផុតដូចជាទីក្រុង New Delhi ទីក្រុង Pekang និងទីក្រុង Jakarta ជាដើមកម្រិតក្រោម50ត្រូវចាត់ទុកថាសុវត្ថិភាពខណៈកម្រិតឡើងដល់300ត្រូវចាត់ទុកថាអាក្រក់បំផុតថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃច័ន្ទក្នុងខេត្តឈៀងម៉ៃលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានលើកឡើងថាប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងតំបន់ដែលមានកម្រិតបំពុលខ្យល់ខ្ពស់ក្នុងរាជធានីបាងកកគួរតែជៀសវាងការដើរហើរនៅខាងក្រៅដែលពុំចាំបាច់ឬក៏អាចពាក់ម៉ាស់ដើម្បីការពារខ្យល់បំពុលជាដើមឆ្លើយទៅនឹងសំណួរតកតងនឹងគម្រោងរបស់រដ្ឋាភិបាលដើម្បីធ្វើឲ្យគុណភាពខ្យល់ប្រសើរឡើងវិញលោកប្រយុទ្ធបានបញ្ជាក់ថារដ្ឋាភិបាលតែឯងពុំអាចដោះស្រាយបញ្ហាខ្យល់បំពុលនេះបានឡើយដោយសារតែអ្នកគ្រប់គ្នាបានបង្កវាឡើងយោងតាមការចុះផ្សាយរបស់សារព័ត៌មាននៅក្នុងស្រុកថៃខាស៊ូតដោយបានដកស្រង់សម្ដីរបស់អ្នកនាំពាក្យរដ្ឋាភិបាលថៃលោកពុទ្ធិពង្សពុនណាខានតាសាលាក្រុងបាងកកបានចេញសេចក្តីណែនាំឲ្យភ្នាក់ងារពាក់ព័ន្ធនានាចាត់វិធានការបន្ទាន់រួមមានគ្រប់គ្រងលើទីតាំងសំណង់និងចុះពិនិត្យយ៉ាងតឹងរ៉ឹងលើរថយន្តដែលអាចបង្កផ្សែងបំពុលជាពិសេសរថយន្តចាស់ចាស់ជាដើមគូបញ្ជាក់ផងដែរថាមូលហេតុចម្បងដែលបង្កឲ្យខ្យល់ក្នុងទីក្រុងបាងកកមានកម្រិតបំពុលខ្លាំងគឺមកពីផ្សែងបំពុលដែលចេញពីយានយន្តផ្សែងបំពុលដែលចេញពីរោងចក្រការដុតបំផ្លាញដីស្រែនិងសំណង់ជាដើមពីខ្ញុំបាទយេជីងវិទ្យុ FM 102បាទរីឯព័ត៌មានអន្តរជាតិតកតងនឹងប្រទេសកាណាដាឯណោះវិញកាណាដាក្តៅស្លឹកត្រចៀកក្រោយជនជាតិកាណាដាម្នាក់ត្រូវតុលាការចិនកាត់ទោសប្រហារជីវិតនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau នៅថ្ងៃទី14មករាបានរិះគន់ចិនយ៉ាងខ្លាំងបន្ទាប់ពីតុលាការចិនកាត់ទោសប្រហារជីវិតជនជាតិកាណាដាម្នាក់ពីបទរត់ពន្ធគ្រឿងញៀននៅចិនការរត់ពន្ធជួញដូរគ្រឿងញៀនជាទោសដ៏ធ្ងន់ធ្ងរបំផុតមួយប៉ុន្តែលោក Trudeau បានចោទចិនថាកំពុងប្រើទោសប្រហារជីវិតនេះដោយបំពានខណៈទំនាក់ទំនងការទូតកាន់តែយ៉ាប់យ៉ឺនកាណាដាក៏ព្រមមានជនជាតិខ្លួនក្នុងការធ្វើដំណើរទៅប្រទេសចិនផងដែរអ្នកស្រីកឹមសកុនធីរាយការណ៍បិទបញ្ចប់ព័ត៌មានអន្តរជាតិតុលាការក្រុងដាលៀននៅថ្ងៃទី14បានសម្រេចបង្កើនទោសលើជនជាតិកាណាដាម្នាក់ដែលបានជាប់ចោទពីបទរត់ពន្ធគ្រឿងញៀនពីការជាប់ពន្ធនាគារ15ឆ្នាំទៅជាទោសប្រហារជីវិតវិញតុលាការចិនយល់ឃើញថាជាប់ពន្ធនាគារ15ឆ្នាំគឺស្រាលពេកសម្រាប់ករណីធ្ងន់ធ្ងរបែបនេះប៉ុន្តែការកែប្រែការដាក់ទោសដែលធ្វើឡើងតាមនីតិវិធីលឿនជាងពេលធម្មតានោះធ្វើឡើងស្របពេលដែលចិននិងកាណាដាកំពុងមើលមុខគ្នាមិនត្រូវដោយសារការខ្វាត់ខ្លួនមន្ត្រីជាន់ខ្ពស់កាលពីចុងឆ្នាំមុនភ្លាមៗក្រោយតុលាការចិនប្រកាសសាលដីកានាយករដ្ឋមន្ត្រីកាណាដា Justin Trudeau ក៏បានបង្ហាញក្តីបារម្ភយ៉ាងខ្លាំងចំពោះការសម្រេចចិត្តដាក់ទោសជនជាតិកាណាដាឈ្មោះ Robert Lord Chilen Bang
ដែលបានប្រាប់តុលាការចិនថាខ្លួនគ្មានកំហុសអ្វីឡើយលោកត្រូដូចាត់ទុកការអនុវត្តទោសប្រហារជីវិតលើបុគ្គល Chelan Bank មិនត្រឹមជាការបារម្ភរបស់កាណាដាតែក៏សម្រាប់សហគមន៍អន្តរជាតិទាំងមូលដែរតាមពិតទៅការដាក់ទោសជាប់ពន្ធនាគារ15ឆ្នាំលើជន Chelan Bank ត្រូវបានសម្រេចដោយតុលាការកាលពីខែវិច្ឆិកាឆ្នាំ2018ប៉ុន្តែបន្ទាប់ពីមានបណ្ដឹងឧទ្ធរណ៍តុលាការជាន់ខ្ពស់ខេត្តលៀនីងក៏សម្រេចឲ្យបើកសវនកម្មជាថ្មីតុលាការក្រុងដាលៀនសន្និដ្ឋានថាជនជាតិកាណាដារូបនេះដែលត្រូវបានជាប់ខ្លួននៅឆ្នាំ2014បានដើរតួសំខាន់ក្នុងបណ្ដាញជួញដូរគ្រឿងញៀនអន្តរជាតិនិងរត់ពន្ធគ្រឿងញៀនចំនួន222គីឡូក្រាមចូលទឹកដីចិននេះបើតាមទីភ្នាក់ងារព័ត៌មាន AFP ច្បាស់ណាស់ថាករណីចុងក្រោយនេះធ្វើឲ្យទំនាក់ទំនងចិននិងកាណាដាកាន់តែល្អក់កមួយកម្រិតទៀតសពថ្ងៃនេះក្រុងអូតាវ៉ាកំពុងស្វែងរកការដោះលែងជនជាតិកាណាដា2នាក់ដែលជាប់ឃុំនៅចិនជុំវិញការចោទប្រកាន់ថាធ្វើសកម្មភាពប៉ះពាល់សន្តិសុខចិនដែលទោសនេះក៏មិនស្រាលដែររឿងរ៉ាវដើរដល់ដំណាក់កាលនេះផ្ដើមចេញពីការខាត់ខ្លួននាយកហិរញ្ញវត្ថុក្រុមហ៊ុនបច្ចេកវិទ្យា Huawei ពីសំណាក់អាជ្ញាធរកាណាដាហើយសពថ្ងៃកំពុងស្ថិតនៅក្រៅឃុំបណ្ដោះអាសន្នមតិជាច្រើនយល់ថាករណីនេះជាការសងសឹករបស់ចិនឬកាណាដាខណៈចិនបានប្រមានរួចហើយថាបើជនជាតិខ្លួនមិនត្រូវបានដោះលែងទេកាណាដាត្រៀមខ្លួនឲ្យហើយទៅចាប់ពីពេលនោះមកជនជាតិកាណាដា3នាក់ត្រូវអាជ្ញាធរចិនចាប់ខ្លួនតែម្នាក់ក្នុងចំណោមនេះនឹងត្រូវបញ្ជូនទៅស្រុកវិញយ៉ាងណាមិញចិនមិនបានទាត់ចោលការទំនាក់ទំនងរវាងសំណុំរឿងទាំងនេះនិងអះអាងថាខ្លួនគ្រាន់តែអនុវត្តច្បាប់ប៉ុណ្ណោះពីនេះខ្ញុំសុគន្ធីវិទ្យុ FM 102កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ FM 102ក៏មានផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុ FM 102ជាទីមេត្រីកម្មវិធីព័ត៌មានផ្សាយជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នាទីបទសម្ភាសន៍នៅថ្ងៃនេះរៀបចំជូនដោយកញ្ញាញឹកសិលៈស្ដីពីភូមិវប្បធម៌ជនជាតិដើមភាគតិចនៅរតនគិរីនិងលេចជារូបរាងនៅដើមឆ្នាំ2019នាទីបទយកការរៀបចំជូនដោយអ្នកស្រីអ៊ីសារ៉ូហានីស្ដីពីកសិករដាំបន្លែសរីរាង្គលោកលន់សាវុតសប្បាយចិត្តដែលមានចំណែកជួយឲ្យសុខភាពមនុស្សទូទៅបានល្អបទសម្ភាសន៍គម្រោងបង្កើតភូមិវប្បធម៌ជនជាតិដើមភាគតិចនៅខេត្តរតនគិរីរបស់ម្ចាស់សន្តាគារ Dero និងចាប់ផ្ដើមនៅដើមឆ្នាំ2019នេះលោកស្រីខៃចិន្តាបញ្ជាក់ថាភូមិវប្បធម៌នេះនឹងចាប់ផ្ដើមនៅដើមឆ្នាំនេះដោយសារសង់ជាភូមិដែលបង្ហាញពីទំនៀមទម្លាប់ប្រពៃណីជំនឿរបស់ជនជាតិដើមភាគតិចទៅតាមអំបូរនីមួយៗអ្នកជំនួញអាជីវកម្មសន្តាគារបែបខ្មែររូបនេះបានឲ្យដឹងថាគម្រោងបង្កើតភូមិវប្បធម៌ជនជាតិដើមភាគតិចនៅខេត្តរតនគិរីនឹងចូលរួមថែរក្សានិងលើកកម្ពស់ការវប្បធម៌ប្រពៃណីរបស់ជនជាតិដើមភាគតិចនៅភូមិភាគឥសាននៃប្រទេសកម្ពុជាជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងកញ្ញាញឹកសិលៈជាមួយលោកស្រីខៃចិន្តាម្ចាស់សន្តាគារ Dero នៅខេត្តរតនគិរីដូចតទៅជាសួរលោកស្រីខៃចិន្តាដោយសារពីប្រមាណខែមុនហ្នឹងនេះខ្ញុំបានសម្ភាសន៍លោកស្រីតាក់ទងទៅនឹងការគ្រោងបង្កើតភូមិវប្បធម៌នេះខ្ញុំចង់ដឹងថារហូតមកដល់ពេលនេះហ្នឹងគម្រោងនៃការបង្កើតភូមិវប្បធម៌ហ្នឹងដើរដល់ណាហើយអាចនឹងបង្កើតឬមួយក៏មិនអាចបង្កើតចាគម្រោងរបស់នាងខ្ញុំបង្កើតភូមិវប្បធម៌ហ្នឹងនឹងលេចរូបរាងក្នុងពេលឆាប់ៗនេះហើយចាអញ្ចឹងយើងនឹងចាប់ផ្ដើមការងារយ៉ាងយូរបំផុតនៅដើមខែមករាឆ្នាំ2019ខាងមុខនេះចាចា
កស្រីបានបញ្ជាក់ថាគម្រោងនឹងចាប់ផ្ដើមនៅដើមខែមករាឆ្នាំ2019ខាងមុខបន្ទាប់ពីតាក់ទងទៅនឹងគម្រោងវិញមានខាងណាគ្រប់គ្រងដែរបានគម្រោងនេះដើរលឿនបែបនេះចាគម្រោងនេះគឺមានការគ្រប់គ្រងពីសំណាក់ប្រជាជននិងក៏ស្ថាប័នរដ្ឋបានច្រើនចាក្រសួងទេសចរលោកបានគ្រប់គ្រងពេញទំហឹងនាងខ្ញុំបានចូលជួបផ្ទាល់ជាមួយអាយដាមថៅខុនបានបង្ហាញពីគម្រោងភូមិវប្បធម៌នេះជូនទៅអាយដាមអាយដាមក៏បានសន្យាឲ្យពេញចិត្តគ្រប់គ្រងគម្រោងនេះ 100% ចាចាធ្វើបែបម៉េចទៅអាយដាមរដ្ឋមន្ត្រីគាត់ចាប់អារម្មណ៍ទៅលើគម្រោងរបស់លោកស្រីដែលបង្កើតភូមិវប្បធម៌មួយនេះចាអាយដាមចាប់អារម្មណ៍ហើយគ្រប់គ្រងគម្រោងរបស់នាងខ្ញុំដោយសារលោកមានប្រសាសន៍ថានៅប្រទេសកម្ពុជាយើងនឹងអត់ទាន់មានអ្នកដើមកំណត់និងចាប់ដើមធ្វើគម្រោងបែបនេះទេគម្រោងភូមិវប្បធម៌នេះគឺជាគម្រោងទី1ដែលលោកបានជួបហើយលោកធ្លាប់ឃើញស្នាដៃរបស់គ្នាខ្ញុំការងារគ្នាខ្ញុំកន្លងមកតែងតែធ្វើតាក់ទងទៅលើវប្បធម៌ប្រពៃណីរបស់ខ្មែរយើងចាអភិរក្សនិងអភិវឌ្ឍអេកូទេសចរអញ្ចឹងលោកបានឃើញហើយតាមរយៈសន្តាគាររាយាបូរីវីឡានៅលើកោះត្រង់ខេត្តកោះចេះលោកបានទៅផ្ទាល់ពីរបីដងចាលោកបានឃើញតាំងពីខ្ញុំកកើតសង់ផ្ទះខ្មែរបុរាណទី1រហូតដល់បានផ្ទះខ្មែរជាង10ផ្ទះហើយអញ្ចឹងលោកឃើញស្នាដៃហើយលោកឃើញខាខ្ញុំមានគម្រោងគឺខ្ញុំមានគម្រោងច្បាស់លាស់ហើយមុននឹងខ្ញុំចេញប្រកាសថាធ្វើគឺខ្ញុំទាល់តែត្រៀមលក្ខណៈចិត្តរួចរាល់ហើយបានខ្ញុំប្រកាសហើយខ្ញុំធ្វើតែម្ដងហើយធ្វើខ្ញុំគឺខ្ញុំធ្វើគឺធ្វើទៅលើផលិតផលខ្មែរប្រពៃណីវប្បធម៌ខ្មែរចាហើយលោកឃើញស្នាដៃរបស់ខ្ញុំដែរគឺនៅលើអូតែសន្តាគារសន្តាគារទីរូមនៅខេត្តរតនគិរីចានៅមុខបឹងកសាយនេះលោកក៏ធ្លាប់បានអញ្ជើញនិងធ្លាប់បានមកស្នាក់នៅជាភ្ញៀវផងដែរហើយលោកក៏បានឃើញថាការតុបតែងក្នុងបន្ទប់របស់ខ្ញុំនឹងខ្ញុំមានប្រើប្រាស់វត្ថុតាំងជាប្រពៃណីខ្មែរមានតាំងពីរូបចម្លាក់ជនជាតិមានតាំងពីចម្លាក់ខ្មែរមានតាំងប្រើកណាត់ចាដោយមានលើក្លៀងខ្ញុំនេះគឺជាកណាត់ដែលត្បាញដោយស្ត្រីជនជាតិភាគតិចចាអញ្ចឹងហើយនៅក្នុងនិយាយទៅអូតារបស់នាងខ្ញុំនឹងគ្រប់កន្លែងគឺខ្ញុំតែងតែផ្ដោតនឹងភាសាភ្ជាប់គឺប្រពៃណីខ្មែរទាំងខ្មែរក្រោមនិងខ្មែរលើគឺជនជាតិភាគតិចនេះតែម្ដងចាអញ្ចឹងខ្ញុំចង់លើកតម្កើងនិងរក្សាហើយនឹងចង់ផ្សព្វផ្សាយពីវប្បធម៌ខ្មែរយើងឲ្យភ្ញៀវជាតិនិងអន្តរជាតិបានឃើញចាអញ្ចឹងលោកបានឃើញស្នាដៃខ្ញុំកន្លងមកហើយចាអញ្ចឹងលោកជឿជាក់ថាគម្រោងទី3នេះជាគម្រោងធំមែនទែននឹងចំណាយពេលយូរហើយប្រើកម្លាំងធនធានមនុស្សច្រើនហើយក៏ថាវិការច្រើនដែរលោកជឿជាក់ថាខ្ញុំនឹងធ្វើហើយអញ្ចឹងបានជាលោកបានគ្រប់គ្រងពេញដំណឹងថាក្រសួងទេសចរនឹងបាននឹងផ្ដល់មន្ត្រីម្នាក់ដែលជំនាញផ្នែកអេកូទេសចរដើម្បីជួយផ្ចង់ផ្ដើមផ្ដល់គំនិតផ្ដល់យោបល់មកឲ្យនាងខ្ញុំដើម្បីធ្វើឲ្យបានជោគជ័យចាហើយប្រហែលជាមានការទៅទស្សនានៅប្រទេសចិនផងដែរជាមួយនឹងក្រសួងដើម្បីមើលដំណើរនៃការធ្វើការព្រោះប្រទេសចិនគេបានឈានមុខយើងច្រើនជាច្រើនឆ្នាំហើយបានទទួលជោគជ័យព្រោះដោយសារនាងខ្ញុំធ្លាប់តែធ្វើនៅក្នុងសន្តាគារគឺជាការងាររបស់ឯកជនមែនប៉ុន្តែគឺជាការងារជួយខេត្តជួយប្រទេសជាតិដើម្បីឲ្យគេឃើញពីវប្បធម៌ពីអ្វីដែលថាជាលក្ខណៈរបស់ខ្មែរចា៎លោកស្រីតាមគម្រោងការបង្កើតភូមិវប្បធម៌នេះនៅក្នុងគម្រោងថាតើនៅក្នុងភូមិវប្បធម៌ហ្នឹងមានអ្វីខ្លះទៅច
ាក្នុងភូមិវប្បធម៌នេះគឺខ្ញុំមានកម្មវិធីសកម្មភាពច្រើនចាភូមិវប្បធម៌របស់យើងគឺយើងយកធ្វើភូមិសង់ជាភូមិពិតៗឧបមាថាផ្ទះជនភូមិក្រឹងមួយភូមិក្រឹងគេមានផ្ទះកូនកន្លោះកូនក្មុំចាកូនកន្លោះបានឯផ្ទះកូនប្រុសដែលមិនទាន់នៅលីវមិនទាន់មានគ្រួសារមានប្រពន្ធផ្ទះកូនក្មុំគឺជាផ្ទះសម្រាប់កូនស្រីជំទង់ឬក៏ពេញវ័យដែលមិនទាន់មានប្តីចាហើយនឹងមានផ្ទះគ្រួសារបានន័យថាពេលគាត់រៀបការជាមួយគ្នាគាត់មានប្តីប្រពន្ធមិនកូនមានចៅគាត់មានផ្ទះផ្សេងអញ្ចឹងខ្ញុំផ្សងតាមរបៀបភូមិពិតៗតែម្ដងហើយនឹងមានផ្សងផ្ទះរួមផ្ទះរួមជាធម្មតាគឺជាផ្ទះនៅកណ្ដាលភូមិចាខ្ញុំអត់សង់ខុសពីអ្វីដែលការពិតទេអញ្ចឹងព្រោះដើម្បីយើងចង់អភិរក្សចង់បង្ហាញភូមិនឹងពិតៗហើយសួរថាភូមិនឹងយកមកធ្វើអីភូមិនឹងភ្ញៀវទេសចរអាចស្នាក់នៅក៏បានហើយក្រុមការងាររបស់យើងលោកអាចស្នាក់នៅក៏បានព្រោះខ្ញុំចង់ឲ្យភូមិនេះមានជីវិតខ្ញុំអត់ចង់សង់ឲ្យគ្រាន់តែមនុស្សអឺតឲ្យចូលថតរូបថតមកប៉ុស២ប៉ុសចប់ទេខ្ញុំនឹងឲ្យគាត់ធ្វើម្ហូបនៅក្នុងផ្ទះនឹងដាក់សម្ភារៈប្រើប្រាស់រាល់ថ្ងៃនៅនឹងអញ្ចឹងក្រុមមដំរីអភិរក្សដំរីលោកក៏អាចស្នាក់នៅក្នុងផ្ទះនោះបានដែរចា៎ព្រោះភូមិយើងធ្វើប្រហែលជា2ទៅ3ភូមិអញ្ចឹងប៉ុន្តែយើងចាប់ដើមភូមិទី1សិនចា៎លោកស្រីចិនដាសម្រាប់សំណួរចុងក្រោយតកតងទៅនឹងការបង្កើតភូមិវប្បធម៌នេះហើយថាតើនឹងតាក់ទាញភ្ញៀវទេសចរមកលេងទឹកដីនៃខេត្តរតនគិរីនេះយ៉ាងណាខ្លះទៅចា៎នាងខ្ញុំសង្ឃឹមថាភ្ញៀវទេសចរជាតិនិងអន្តរជាតិនឹងពេញចិត្តនឹងចាប់អារម្មណ៍ព្រោះហេតុអីនៅតាមភូមិធំធំភូមិពិតនោះនៅក្នុងខេត្តរតនគិរីមានការអភិវឌ្ឍច្រើនប្រជាជនគាត់លែងចង់ធ្វើផ្ទះជាបែបលក្ខណៈបុរាណរបៀបរបស់គាត់ហើយអញ្ចឹងមានតែនៅភូមិវប្បធម៌ដែលយើងបង្កើតជាភូមិពិតប៉ុន្តែទីតាំងมันឆ្ងាយឯងអញ្ចឹងដែលភ្ញៀវទេសចរនឹងគាំទ្រច្រើននឹងចូលរួមមកច្រើននឹងជួយលើកតម្កើងចាមកហើយនឹងផ្សព្វជួយផ្សព្វផ្សាយថាភូមិជនជាតិដើមភាគតិចនេះมันទាន់បាត់បង់នៅឡើយទេគឺនៅមានជាក់ស្ដែងពិតហើយលោកអាចមកស្នាក់នៅក្នុងផ្ទះនេះពិតៗបានគឺមិនមែនមើលតែតាមរូបភាពឬក៏វីដេអូទេគឺលោកអាចចាស់ប៉ះលោកអាចស្នាក់នៅលោកអាចមានទទួលបានបទពិសោធន៍នៅក្នុងភូមិនេះតែម្ដងចាចាអរគុណច្រើនលោកស្រីខៃចន្ទាសម្រាប់ការផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានថ្មីៗតកតងទៅនឹងការបង្កើតភូមិវប្បធម៌នេះអរគុណជម្រាបលាលោកស្រីបទយកការនេះពេលបច្ចុប្បន្ននេះបើគេនិយាយពីបន្លែសរីរាង្គដែលដាំដុះតាមគោលការណ៍ធម្មជាតិសុទ្ធសាធនោះគឺនៅមានតិចតួចនៅឡើយថាបើថាការដាំដុះរបៀបនេះត្រូវបានប្រើពេលយូរចំណាយច្រើននិងមានភាពអត់ធ្មត់ខ្ពស់លោកលន់សាវុតគឺជាកសិករមួយរូបដែលជ្រើសរើសការដាំបន្លែសរីរាង្គដោយសារលោកយល់ពីបញ្ហាសុខភាពទាំងសម្រាប់ខ្លួននិងអ្នកដាំនិងសម្រាប់អ្នកហូបទូទៅផងដែរក្នុងរបបដាំបន្លែសរីរាង្គនេះលោកអាចរកចំណូលបានចន្លោះពី600ទៅ700ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែក្នុងនោះដែរលោកសប្បាយរីករាយដែលមានចំណាយជួយឲ្យសុខភាពមនុស្សទូទៅបានល្អតាមរយៈការហូបបន្លែសរីរាង្គរបស់លោកជាបន្តសូមស្ដាប់បទយកការដែលរៀបរៀងដោយអ្នកស្រីអ៊ីសារ៉ូហានីពីខេត្តសៀមរាបដូចតទៅដោយសារជាខេត្តទេសចរដ៏ធំមួយនៅកម្ពុជាខេត្តសៀមរាបមានតម្រូវការបន្លែច្រើនរៀងរាល់ថ្ងៃសម្រាប់គ្រប់គ្រងនៅតាមសណ្ឋាគារនិងភោជនីយដ្ឋាននានាពលរដ្ឋខេត្តសៀមរាបមួយចំនួនធំក្រៅពីធ្វើការនៅតាមសណ្ឋាគារហើយនោះក្នុងនោះរបរសំខាន់របស់ពួកគេគឺអ្នកដាំបន្លែរបរដាំបន្លែធ្វើឲ្យកសិកររកចំណូលបានសមរម្យលោកលន់សាវុតជាកសិករនៅសង្កាត់ក្របីរៀលដែលកំពុងជោគជ័យលើកសិកម្មសរីរាង្គ
ក្របីរៀលស្ថិតនៅប៉ែកខាងលិចឈៀងខាងត្បូងក្រុងសៀមរាបអ្នកភូមិនេះមានរបរសំខាន់ជាអ្នកដាំបន្លែផ្ទៃដីជុំវិញផ្ទះរបស់ពួកគេមិនមានចន្លោះប្រហោងឡើយគឺត្រូវបានកាប់គាស់រៀបចំជាសួនបន្លែតូចធំតាមការកែច្នៃជាក់ស្ដែងខ្ញុំបានចូលទៅដល់ផ្ទះលោកលូនសវុតដែលដាំបន្លែសរីរាង្គជាង10ឆ្នាំមកហើយផ្ទះមិនធំប៉ុន្មានទេហើយដីជុំវិញផ្ទះត្រូវបានប្រើប្រាស់សម្រាប់សង់រោងដាំបន្លែដែលតាមការបញ្ជាក់របស់ម្ចាស់ផ្ទះមានទំហំ20x45ម៉ែត្រនៅបរិវេណរោងដាំបន្លែគេសង្កេតឃើញមានរុក្ខជាតិចម្រុះធំអាងស្តុកទឹករួមនឹងម៉ាស៊ីនកិនកំទេចរុក្ខជាតិសម្រាប់ធ្វើជីកំប៉ុស្តសម្រាប់ប្រើប្រាស់ក្នុងរោងបន្លែទាំងមូលការជ្រើសរើសសង់រោងបន្លែសរីរាង្គគឺមានអត្ថប្រយោជន៍ច្រើនក្នុងការដាំបន្លែលោកសវុតបញ្ជាក់ថារោងនេះផ្តល់ឱកាសឲ្យលោកអាចដាំបន្លែបានគ្រប់រដូវនិងដាំវិលជុំដោយមិនបារម្ភពីការខាត់បងឬខូចខាត់ឡើយអានេះយើងបើគិតតាមអាកាសធាតុទៅបើយើងមិនធ្វើចេះវាអត់បានទេបន្លែទេសម្រាប់ផ្ដល់ទៅទីផ្សារទេព្រោះនៅរដូវភ្លៀងកាលណាតែភ្លៀងយើងដាំអត់កើតដូចថាយើងធ្វើដំបូលនេះពេលភ្លៀងមកក៏យើងកើតពេលរដូវប្រាំងទៅយើងលាតស្បៃយើងរាកម្ដៅតិចទៅវាបានជាទូទៅបើឲ្យជា6វគ្គបើយើងគិតជាវគ្គបានយើងដាំចេះយើងអាចគិតវាទេអាណាដកទៅយើងដាំបណ្ដាប្រមូលផលបណ្ដាគឺយើងវិលជុំតែរាល់ថ្ងៃតាមពិតទៅរោងបន្លែរបស់លោកសាវុតទប់នឹងសង់រយៈពេលជាង1ឆ្នាំនេះតែប៉ុណ្ណោះគឺអំឡុងខែតុលាឆ្នាំ2017រោងនេះសង់ពីក្រុងដែកដំបូលប្រក់កៅស៊ូនិងមានរេសំណាញ់ប្រក់មួយជាន់ទៀតមូលហេតុដែលលោកជ្រើសរើសរបរដាំបន្លែនេះដោយគិតថាបន្លែមានតម្រូវការរាល់ថ្ងៃបន្លែសរីរាង្គដែលលោកសវុតបាននឹងកំពុងដាំសពថ្ងៃមានដូចជាសាឡាត់អឺរ៉ុបខាត់ណារ៉ូកែតស្ពៃនិងខ្ទឹមមានចំនួនតិចតួចហើយបន្លែដែលមានតម្លៃខ្ពស់នោះមានដូចជាប្រភេទសាឡាត់និងខាត់ណាដែលមានតម្លៃ10,000រៀលនិងរ៉ូកែតតម្លៃ20,000រៀលក្នុង1គីឡូក្រាមរាល់ផលិតផលកសិកម្មរបស់លោកសវុតគឺមានការវេចខ្ចប់ត្រឹមត្រូវដាក់ស្លាកតម្លៃមុននឹងយកទៅដាក់នៅតាមផ្សារទំនើបធំៗក្នុងក្រុងសៀមរាបបន្លែនេះវាចន្លោះច្រើនមុខស្ពៃសាឡាត់ខាត់ណាត្សក់សណ្ដែករួចរូកែតរួចយើងដាំចម្រោះទីមួយក៏យើងដាំបាទអានេះទីផ្សារវាខ្ពស់ព្រោះអាសាឡាត់អឺរ៉ុបនេះព្រោះទីផ្សារវាខ្ពស់ជាងបន្លែទូទៅទាំងអស់ខាត់ណាក៏ទីផ្សារវាខ្ពស់ដូចជារូកែតនេះយើងទីផ្សារគួរអានេះវា1គីឡូ5រៀលវាខ្ពស់បាទទីផ្សារយើងសង្ហាយុទ្ធសាធនើបទីផ្សារចៅសង្ហកនិងផ្សារអង្គរម៉ាឃីននិងផ្សារកសិករបាតុបជាការដាំបន្លែសរីរាង្គត្រូវការប្រើពេលយូរហត់នឿយជាងការដាំបន្លែធម្មតាក៏ពិតមែនតែលោកសវុតមានកម្លាំងចិត្តក្នុងការផលិតបន្លែសរីរាង្គដោយសារតម្លៃខ្ពស់ជាងបន្លែធម្មតាបន្លែសរីរាង្គមានតម្លៃខ្ពស់ជាងបន្លែធម្មតា2ដងឯណោះមានសម្បល់ខ្មៅស្បែកជ្រៀវជ្រួយដោយទៅនឹងកសិករផ្សេងទៀតដែរឆ្នាំនេះលោកសវុតអាយុ56ឆ្នាំហើយនិយាយទៅទឹកមុខញញឹមលីនឹងអារម្មណ៍គិតទៅឆ្ងាយលោកថាបានចាប់អាជីពជាអ្នកដាំបន្លែនេះជាង10ឆ្នាំមកហើយលោកទទួលស្គាល់ថារបរនេះមានភាពនៃហត់ខ្លាំងនិងទាមទារឲ្យមានការអត់ធ្មត់សពថ្ងៃការដាំបន្លែរបស់លោកពឹងលើកម្លាំងសមាជិកគ្រួសារចំនួន3នាក់មានដូចជាលោកប្រពន្ធនិងកូនស្រីម្នាក់រាល់ថ្ងៃលោកសាវុតមិនសូវចេញទៅណាឆ្ងាយឡើយគឺការដាំបន្លែសរីរាង្គនេះទាមទារឲ្យលោកនៅជាប់នឹងកន្លែងដាំជានិច្ចដើម្បីថែទាំយ៉ាងណាលោកថាសบายចិត្តនៅពេលមានចំណែកធ្វើឲ្យសុខភាពមនុស្សទូទៅល្អតាមរយៈការហូបបន្លែដែលមានសុវត្ថិភាពមិនបង្កជាជំងឺផ្សេងផ្សេងនេះការអត់ធ្មត់ច្រើនយ៉ាងណាអត់ធ្មត់តាមពីការនឿយហត់ការផលិតនេះយើងកែផ្សំជីចោលមួយថ្ងៃមួយថ្ងៃគឺថាយើងនឿយរូបពេលសម្រាប់អត់បានទេចំណែកថាការផលិតបន្លែសរីរាង្គហ្នឹងគឺវាមានភាពនៅហត់ខ្លាំងជាងការផលិតបន្លែទូទៅបាទ
ព្រោះយើងត្រូវការផលិតយើងដើររោវត្ថុធាតដើមមកផ្សំធ្វើវាត្រូវនឿយហត់យ៉ាងបើកាលណាគេបណ្ដាបន្លែទូទៅគេយកតាជីគីមីជីអុយមកគេបាលាយស្រាច់គេសម្រាច់ស្រាច់ទៅហើយគេងាយស្រួលជាងយើងត្បិតថាផ្ទៃដីនៅមានកម្រិតហើយការដាំដុះក៏មិនមានបរិមាណច្រើនដែរយ៉ាងណាដោយសារការជ្រើសរើសការដាំដុះបន្លែដែលមានទីផ្សារល្អគឺដាំបន្លែណាដែលមានតម្រូវការច្រើននោះធ្វើឲ្យលោកសាវុតអាចរកចំណូលចាប់ពី25ទៅ30ដុល្លារក្នុងមួយថ្ងៃក្នុងបរិមាណបន្លែចាប់ពី10ទៅ30គីឡូក្រាមចំនួននេះអាចឲ្យគ្រួសារលោករកចំណូលបានពី600ទៅ700ដុល្លារក្នុងមួយខែចំនួននេះមានការធ្លាក់ចុះទៅតាមបរិមាណបន្លែនិងតម្លៃតាមរដូវកាលជួនកាល20គីឡូជួនកាល15គីឡូបាទជួនកាលអាច30គីឡូទៅ40គីឡូក៏មានបានវាអត់ទៀងទេមួយថ្ងៃយើងវាយទីមធ្យមអាច25ដុល្លារទៅ30 600ទៅ700ដុល្លារបាទតែអានេះអត់យើងអត់ទាន់កាត់ទេយើងសរុបទាំងអស់វិញពិបាកប៉ុន្តែតកតងទៅនឹងការផលិតជីសរីរាង្គនោះដូចជាមិនសូវជាអស់ទុនច្រើនដែរតែឬក៏យ៉ាងណាអង្គប៉ុន្តែយើងអស់ប្រើកម្លាំងច្រើនបើគិតថាថាមិនអស់ក៏ប៉ុន្តែអស់បើយើងចំណាយសាំងចំណាយអុយទៅរកខាងក្រៅឆ្ងាយវាប្រហាក់ប្រហែលណាក៏ប៉ុន្តែយើងវាមិនបានប៉ះពាល់សុខភាពតម្លៃយើងខ្ពស់ជាងតែប៉ុណ្ណាឯងចា៎របរដាំបន្លែជាចំណែកដ៏ធំធ្វើឲ្យលោកសាវុតមានលទ្ធភាពគ្រប់គងដល់ការសិក្សាកូនកូនរបស់លោកចំនួន5នាក់ឲ្យបញ្ចប់ការសិក្សានៅថ្នាក់មហាវិទ្យាល័យកូនរបស់លោកម្នាក់បានបញ្ចប់ការសិក្សានៅប្រទេសថៃម្នាក់កំពុងសិក្សានៅប្រទេសវៀតណាមនិង3នាក់ទៀតកំពុងសិក្សានៅភ្នំពេញលោកនិយាយដល់ទឹកមុខរីករាយនិងមានមោទកភាពចំពោះរឿងនេះយ៉ាងណាលោកថាទោះលោកមានមោទកភាពក្នុងខ្លួនដោយសារជួយឲ្យសុខភាពមនុស្សទូទៅល្អពិតមែនតែនៅមានមនុស្សមួយចំនួនមិនទាន់យល់ពីសារៈប្រយោជន៍ទាំងនេះដែរហើយក៏នៅមានអ្នកភូមិតិចតួចនៅឡើយដែលយល់ពីការដាំបន្លែសុវត្ថិភាពដោយពួកគេគិតថាបន្លែដែលប្រើថ្នាំគីមីងាយស្រួលដាំនិងរហ័សជាងការដាំបន្លែសរីរាង្គលោកសាវុតនិយាយដល់ទឹកមុខហាក់នៅទើសទាល់ព្រោះអ្នកដាំបន្លែមួយចំនួនអាត្មានិយមគិតតែចំនួនខ្ពស់ទោះប៉ះពាល់ដល់សុខភាពអ្នកហូបប៉ុណ្ណាក៏ដោយខ្ញុំបានពីបន្លែផងគួផ្សំពីមុនខ្ញុំចិញ្ចឹមគោចិញ្ចឹមអ៊ុយផងក្រោយមកកន្លាំងយើងកាន់តែចាស់ទៅយើងកាត់បន្ថយការចិញ្ចឹមពូនខ្ញុំ6នាក់បានរៀងខ្ពស់5អត់ដស្រ័យបាទ5ប្រុសទាំង5នោះគេខ្ពស់អានេះមោទនភាពតែខ្លួនយើងទេអ្នកនេះគេមិនទាន់ឲ្យមោទនភាពមកដល់យើងទេយើងគឺនៅមានមោទនភាពខ្លួនឯងជឿជាក់ខ្លួនឯងថាយើងនឹងខំប្រឹងប្រែងធ្វើដើម្បីមនុស្សទូទៅសុខភាពអ្នកទូទៅទាំងអស់គ្នាអានេះបើប្រៀបធៀបទៅដោយអាហារទីបដែរតាអាយុវែងបើបានហូបម្លែនេះទោះបីជាបច្ចុប្បន្នមានវ័យជិត60ឆ្នាំទៅហើយក៏ពិតមែនតែលោកសាវុតដែលស្រដីមួយមួយហាក់នៅមានកម្លាំងមាំមួនមិនចាញ់យូរអ្វីប៉ុន្មានទេលោកប្រាប់អ្នកសារព័ត៌មានដែលបានចោទជាសំណួរទៅលោកថានឹងបន្តដាំបន្លែនេះរហូតដល់លោកធ្វើលែងកើតនឹងមានបំណងពង្រីកផ្ទៃដីដាំដុះរបស់លោកឲ្យធំជាងសពថ្ងៃ2ទៅ3ដងឯណោះលោកក៏បានត្រៀមដីសម្រាប់រៀបចំរួចហើយដែរតែនៅខ្វះទុនសម្រាប់លោកសាវុតការជ្រើសរើសបន្លែដើម្បីហូបរាល់ថ្ងៃគឺមានសារៈសំខាន់ណាស់សម្រាប់មនុស្សទូទៅបន្លែចាត់ទុកដូចជាអាហារមួយប្រភេទសម្រាប់ទ្រទ្រង់និងជួយដល់រាងកាយឲ្យមានសុខភាពមាំមួនបើជ្រើសរើសបន្លែល្អនោះសុខភាពរបស់យើងក៏ល្អតាមនោះដែរជាមួយគ្នានេះលោកចង់ឲ្យប្រជាពលរដ្ឋទាំងអស់យល់ពីបញ្ហានេះនិងងាកមកហូបបន្លែសរីរាង្គត្បិតថាវាមានតម្លៃថ្លៃជាងបន្លែធម្មតាបន្តិចមែន
តែវាអាចឲ្យយើងមានសុខភាពល្អមិនមានជំងឺឈឺថ្កាត់អ្វីឡើយបាទនេះខ្ញុំសូមផ្ដាំផ្ញើទៅដល់អ្នកដែលចង់ហូបម្លែសរីរាង្គនេះដើម្បីសុខភាពអ្នកទាំងអស់គ្នាគឺថាចូលរួមហូបទាំងអស់គ្នាជួយគ្រប់គ្រងដល់ម្លែសរីរាង្គដើម្បីសុខភាពខ្លួនឯងដូចជាអាហារទិព្វជាអាយុក៏វែងសុខភាពល្អយើងដូចថាចំណាយច្រើនមែនក៏ប៉ុន្តែក្នុងនោះដូចចំណាយតិចបើសិនជាសុខភាពយើងមិនស្រួលយើងអស់$10,000 $20,000ឬក៏$10,000វាអស់ច្រើនជាងហូបប្លែកត្រីរៀងសុខភាពយើងតរន្តរាដូច្នេះចូលរួមទាំងអស់គ្នាជួយគ្រប់គ្រងប្លែកត្រីរៀងពីខ្ញុំអ៊ីសារ៉ូហានីសៀមរាបសារព័ត៌មានថ្មីថ្មី .com លោកនាងប្រិយមិត្តអ្នកស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃជាទីមេត្រីកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ Vuthu FM 102ដែលរួមសហការជាមួយសារព័ត៌មានថ្មីថ្មីបានឈានមកដល់ទីបញ្ចប់យើងខ្ញុំជាក្រុមការងាររៀបចំព័ត៌មានប្រចាំថ្ងៃសូមអរគុណដល់ប្រិយមិត្តដែលបានបើកស្ដាប់កម្មវិធីព័ត៌មានតាំងពីដើមរហូតដល់ចប់យើងខ្ញុំសូមជូនពរឲ្យការធ្វើដំណើររបស់លោកអ្នកនាងមានសុវត្ថិភាពគ្រប់ទីកន្លែងនៅពេលនេះខ្ញុំបាទជួនស្រេតរួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលា ប្រសិនជាលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់តាមរយៈវិទ្យុ FM 102ទេលោកអ្នកក៏អាចស្ដាប់ការផ្សាយផ្ទាល់នេះតាមរយៈទំព័រ Facebook របស់វិទ្យុ FM 102បានដែរគ្រាន់តែលោកអ្នកវាយអក្សរវិទ្យុជាអក្សរខ្មែរ FM 102ជាអក្សរឡាតាំងនោះលោកអ្នកនឹងឃើញការផ្សាយរបស់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ FM 102ជាមិនខានឡើយ